ឈ្លាមណាទៀតអញទៀតឥឡូវហ្នឹងអាចទៅណាពេញឲ្យញ៉ាំចូលទៅក្នុងមើលបងអូនដាក់ឆាប់អាយុប៉ុណ្្នឹងហើយចំណាស់ហើយមិនក៏មិនយកប្តីទៅគ្រាន់បានជាគ្នាអូយមានឯងមុងឲ្យខ្ញុំទៅដណ្ដឹងគេមែនការងារ100ចម្ពុះបើថាកូនវិញយំ8ដល់10ម៉ោងខ្ញុំចង់ដាច់ខ្យល់ងាប់ហីនៅអត់បានមួយខែទៅខ្ញុំនិយាយមែនមិនចង់ចាវេទនាដូចចូលនរកអញ្ចឹងញ៉ាំមិញញ៉ាំមានវាយកូនខ្ញុំអត់មានណាណាគេនិយាយមិញឯងវាយបងខ្ញុំយំមកកៀងហ៎ឲ្យដើរសួរគេមើលម៉ែណាឲ្យណានិយាយណាដែលមិនទ្របវិញចៅខ្លួនឯងនោះវីដេអូនេះឧបត្ថម្ភផ្ដាច់មកដោយឈុតលេពងមន់លើបនីយ៉ាអាចរកទិញបានតាមតំណាងកែចាយដែលផុសរូបលក់ឡាយលក់ឬក៏តាមតូបផ្សារនានាទិញតាមណាក៏បានតម្លៃដូចគ្នាទេតែកុំភ្លេចមើលឡូហ្គោនៅគូខ្លងផងក្រែងចំផលិតផលខ្លាំងៗសម្រាប់អ្នកដែលចង់ចូលតំណាងកែចាយតាក់ទងទៅផេកក្រុមហ៊ុនលើបនីយ៉ា Official មីងអើយមីងយកមីអូនដល់ណាំធ្វើកាយកុំញ៉ាំទៅញ៉ាំទៅចាអូកូនមកណាអូតុកតុកតុកណែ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 ម៉ងអូមីងមើលពេលដាក់អូនតូចកែងហើយនេះៀបចាំអូនធំទៅរៀនហើយបានសាលាគេនិយាយហើយរឿងកាយរឿងអីដល់ស្អាតស្អាតតិចទៅមីងអូអាមនុស្សដុលឡើងចាំបាក់ក្រុមដៃនៅតែមិនថ្មីមិនល្អទៀតអាយសំអូនទៅរៀនអីនេះខ្ញុំឃើញក្អែកពេញហ្នឹងដោះវាឲ្យខ្លាំងខ្លាំងតិចទៅហើយដាក់ទឹកអូផងហើយនេះរឿងមីអូនទៅនេះក៏មកវាបាយបបងបែបគេឲ្យហូបបបងអើយបបងឲ្យបាយទៅទៅណាគ្នាកូនគេអ្នកអសេគេហៅតែបាយហូបបានផងអូយវាមិនខុសគ្នាទេតែវានៅទូចហើយបែបគេឲ្យហូបណាអូយណាក៏ណាស់លុយទៅរៀនទៅកាណាឆឹងរៀនណាបាយហើយមីអញឈ្លាមណាទៀតអញទៀតឥឡូវហ្នឹងនេះវៃអញបបាក់អីក៏បបាក់មែនលុយហ្នឹងទុកនៅអញហើយឃ្លានអីប្រាប់មកឈ្លាមនៅកន្លែងហូបទៀតអញទីថាម៉ែដងនឹងខ្វាំបានលើហើយអញវេទនាមិនធំក៏ដូចអញទូចមិនទូចក៏ដូចមិនធំការងារ100ចំពុះអើយអញឯងអញការងារគ្រប់ចម្ពោះកាអាវវិញដូចភ្នំមិនដឹងចំណូលបានប្រហែលខែទេអញឯងអញវេទនាដល់ហើយហើយតាណាពេញឲ្យញ៉ាំចូលទៅក្នុងមើលបងអូនដាក់ឆាប់កាថៃនឹងហីកាថៃនេះចូលព្រាមអត់ទេទៀអញទៀបបិនណាណីប្រងប្រើអីទិញបានអីមកឲ្យអញធ្វើទាំងអស់អីហ្នឹងអារឿងកាអាវហ្នឹងចឹងដែរតែគេគ្រប់គ្នាគេបោកកៅសិតតែម៉ាស៊ីនបោកកៅឯងឲ្យបោកដៃហើយអាបោកដៃនោះចង់បាក់កញ្ញងដៃឯងនៅតែថាឲ្យមកថ្មីមិនល្អទៀតអញឯងបែបគេថា60ម៉ឺនទៅវាច្រើនណាមក60ម៉ឺនចាយតែ2ថ្ងៃអងអញឯងយំទៀតអញទៅចូលទៅអញច្បាច់កូនហ្នឹងហ្មងអញមិញវាមានលក់កាហ្វេដោះគោអត់អូមានតាចាននេះកាហ្វេដោះគោខ្ញុំមកកែវចាអាមើលដូចមិនដែលធ្លាប់ឃើញអូបើខ្ញុំទៅមកនៅហើយនៅណានៅមុខនេះនៅតាមកតាអូហើយត្រូវម៉េចអតាអ្នកសុកភូមិជាមួយគ្នាមកស៊ីឈ្នួលមើលកូនឲ្យវាហ្នឹងណាអញ្ចឹងថាអូហើយណែមាន
មានប្តីមានស្រីនៅបានមើលតែគេហ្នឹងហ៎នៅតើមានហងហេអាយុប៉ុណ្្នឹងហើយចាស់ហើយមិនគុំយកប្តីទៅគ្រាន់បានជាគ្នាអូយមានឯងមកឲ្យខ្ញុំទៅដណ្ដឹងគេមែនមែនទេគ្រាន់ថាមានអូនឯងហ្នឹងចាស់ហើយនិយាយទៅមុំមុំយើងយកទៅអូយហើយបើគេមិនយកខ្ញុំផងឲ្យខ្ញុំធ្វើម៉េចចុះហើយនឹងមិននៅបានប៉ុន្មានថ្ងៃហើយចិត្តមកទឹកហើយអញ្ចឹងនៅសង្ស័យមិនបានមួយខែទេខ្ញុំហ៎ហាមិនអញ្ចឹងវេទនាសងងប់ហើយថៃការងារ100ចម្ពុះបើថាកូនវិញយំ8ដល់10ម៉ោងអាវអត់ឲ្យយើងបោកអបសិនទេឲ្យយើងរੂដៃអារੂដៃចង់បាក់កញ្ញោមដៃឯងនៅតែអាវហ្នឹងมันល្អมันស្អាតអាវហ្នឹងប្រឡាក់កោប្រឡាក់អីចេះចុះហើយនិយាយថាកូនគាត់នឹងង៉ែមកបន្តិចដាស់យើងហៅយើងឲ្យរត់យើងឲ្យឲ្យមកមើលមកថែកូនខ្ញុំចង់ដាច់ខ្យល់ងាប់ហីនិយាយថាការងារបើថាហូបចុកអីមិនបានឆ្ងាញ់ទេនិយាយថារីក៏រីការងារក៏ច្រើនខ្ញុំវេទនាចិត្តឯងខ្ញុំបើថាខ្ញុំដឹងថានៅមិនបានមួយខែហ្នឹងតើមកខ្ញុំនិយាយមែនខ្ញុំពិបាកធំណាផ្ទះនេះនៅស៊ីមិនឆ្ងាញ់ហើយហត់ការងារទៀតអូយមីអូនហើយធ្វើការចូលលួយគេវាមិនស្រួលទេតែនេះវាពិបាកពេកបើអញ្ចឹងមិនមែនអ្នកស៊ីឈ្នួលមុនគេរត់អស់ទេពិបាកវេទនាណាស់មីងអើមីអូនចាំតិចទេចាំមីងធ្វើកាហ្វេឲ្យណាគូប៉ែតអើយហូបសំឆ្នាំ410លេបមកចេះតែមិនចឹងចេះឆ្នាំឈឺក្បាលមកឲ្យសំច្រើនម៉េចអឺបើវាឈឺក្បាលរាល់ថ្ងៃហ៎មិនចឹងចេះនោះមកឡងផ្ទះ2 3ហ្នឹងមកមើលកូនឯគេហ្នឹងនិយាយវាថាកូនហ្នឹងមកថ្ងៃយប់8ដល់10ម៉ោងអើយដូចចាប់ក្តាមដាក់ចង្អេអូចៃមកនេះផ្ទះកាតាហ្នឹងមែនផ្ទះពីកាតាហ្នឹងអូចៃមកស៊ីឈ្នួលគាត់ទេចុងចាស៊ីឈ្នួលមែនបងប្អូនមីងមីងទេចុងអូមានតែសាច់ឈាមអីវាគ្រាន់តែនៅស្រុកភូមិជាមួយវាវេទនាណាខ្ញុំនៅវេទនាមែនតើខ្ញុំនៅអត់បានមួយខែទេខ្ញុំនិយាយមែនមកចុងចៃវេទនាដូចចូលនរកអញ្ចឹងនិយាយពីថាគ្រាន់តែកូនវាមកង៉ែតិចស្រែកហៅយើងនោះតាំងមកជាន់លើដល់ជាន់ក្រោមធ្លាយរត់ទៅកូនវាគ្រាន់តែប្រែតែខ្លួនបន្តិចចង់ដាច់ខ្យល់ងាប់ឲ្យខ្ញុំក្បាលនឹងឈឺជាប់រហូតបាយមិនដែរត្រង់មាត់ទេការងារ100ចម្ពុះអូយមកធ្វើការយកលុយពីគេវាចឹងហ៎ចាអូយអត់ទេពូខ្ញុំដើរនៅជាមួយគេឆ្អែតហើយគ្មានផ្ទះណាប្រមាដូចផ្ទះមីកតាហ្នឹងទេហើយបើស្រួលមិនគុំនៅក្នុងចឹងអាមុនហ្នឹងខ្ញុំចេះតែដើររត់ទៅគេឡោមានអ្នកវារៀងស្រួលជាងហ្នឹងណាហើយយាយមកនៅផ្ទះគេលេងដើរនិយាយដើមចាស់ផ្ទះគេចឹងហ្មងចាខ្ញុំនិយាយទៅរឿងប៉ិតទេអូននិយាយទៅរឿងប៉ិតប៉ិតក៏ដោយវេទនាជាងចូលនរកទៀតខ្ញុំនៅអត់បានមួយខែទេខ្ញុំនិយាយមែនឥឡូវយកទៅ3 4លេបសិនទៅក៏ដាក់ដល់10លេបភ្លាមដាក់ឲ្យច្រើនចឹងមកបើវាឈឺរាល់ថ្ងៃវាមិនបាត់ដាក់ខ្យល់ងាប់ឲ្យខ្ញុំ1 2 3បងមានយកអីកូនហៀមអីយកនិយាយបានវាយវាយអីក៏បលែងលេងអីឯងបលែងអីវាយបងយកដល់កៀងហៅគំរាមខ្ញុំមិនឲ្យប្រាប់មកឯងទៀតហ៎កណ្ណៃនិយាយលេងយាយមែនបាយមិនមើលស្នាមមើលស្នាមមែនតាមីងអើយមីងមកនេះតិចមើលហើយណាថ្ងៃមិញមីងឯងមានវាយកូនខ្ញុំអត់មានណាណាគេនិយាយមីងឯងវាយបងខ្ញុំយកមកកៀងអូអូវាយស្រឡាញ់ខឺតក្មួយខឺតចៅហ្នឹងណាវាយស្រឡាញ់ខឺតអីមីងដល់ថ្នាក់ស្នាមនឹងដៃកូនខ្ញុំមកអើយតាក្មេងខូចគេវាយខ្លះហើយសុំបីតម៉ែឲ្យបកើតយាយបកើតក៏នៅធ្លាប់វាយចៅខ្លួនឯងគ្រាន់តែប៉ុណ្្នឹងហើយចាំបាច់វាយបដៅអីដល់ធ្ងន់ដៃដល់ថ្នាក់ហ្នឹងមីងមីងឯងវាយក្មេងដល់ម្លឹងហ្នឹងខុសច្បាប់បាត់ប្រយ័ត្នតែវាយកូនខ្ញុំទៀតប្រយ័ត្នមានបញ្ហាមួយខ្ញុំឯងខំប្រាប់ហ่ะហើយដើរសួរគេមើលម៉ែណាឲ្យណាយាយណាដែលមកធ្លាប់វាយចៅខ្លួនឯងនោះតាប្រវាក់គេវាយខ្លះហើយតម្រងអញអ្នកដតៃទៀតអញវាយឲ្យក្មេងដល់តា
ហើយខ្ញុំមានតែថាអីគ្រាន់ថាវាយបដៅកុំខ្លាំងដៃដល់ថ្នាក់នឹងពេកកុំសល់ស្នាមនៅថ្នាក់នឹងពេកនេះម៉េចប៉ុណ្ណឹងគ្នាដឹងអីមិញមិនដឹងអីក៏វាយកមកក៏វាចាំមកស្មោះដៃស្រួលមកហើយការងារទៀតបាន100ចំពោះមួយថ្ងៃម្នាក់3 4ដុល្លារណែមីងខ្ញុំទិញឲ្យមីងឯងមួយឈុតដែរអីគេហ្នឹងឈុតលេពងមន់បងលើបរិយាអូកឡូបានមុខសស្អាតគេទៅស្រុកអីអូហាញលៀបអីមិនដែរចេះត្រូវទេអឺទិញយាយអីផលិតផលផ្សេងមីងសាក់លៀបមកទឹកមើលមើលមីងកូនខ្ញុំញុំទៅមើលកូនខ្ញុំហ่าអញអញមួយតន់ហើយផងមួយទៀតសម្រាប់បងប្អូនយើងពិសេសបងប្អូនស្រីស្រីដែលមានបញ្ហាលើស្បែកមុខមិនថាមុនជួមកំហរម៉ាឡេស៊ីឬក៏ខូចមុខដោយសារផលិតផលដតីលាបអីមិនដែរត្រូវមិនដែរប្លែកចំណាយលុយខុសច្រើនមកហើយពូណយសុំណែនាំជាមួយនឹងឈុតលេពមន់លើបរិយានិយាយទៅបងប្អូនបានដឹងបានលឺខ្លួនឯងហើយថាលេពមន់លើបរិយាល្បីប៉ុណ្ណារឿងគុណភាពផ្ទុះប៉ុណ្ណាគឺតែសារតែប្រើត្រូវប៉ុណ្ណាតែខ្ញុំមកណែនាំបន្ថែមនេះដោយសារតែបងប្អូនខ្លះក៏អត់បានដឹងអត់បានលឺបងប្អូនខ្លះបានដឹងបានលឺហើយប៉ុន្តែអត់ហ៊ានសាកព្រោះអីខ្លាចចំណាយលុយខុសទៀតអត់បាច់ខ្លាចទេបងប្អូនណាមកសាកតាមបណ្ដុយមកលៀបតែមកយប់ពីយប់ដឹងថាត្រូវឬក៏មិនត្រូវហើយបើកែណាបងប្អូនបងប្អូនអាចរកទិញបានតាមតំណាងចែកចាយដែលផុសរូបលក់ឡាយលក់ឬក៏តាមតូបផ្សារគឺថាបើយូព្រៀតទិញតាមណាក៏បានដែរគឺថាតម្លៃដូចគ្នាទេតែសូមមើល logo នៅគូខ្លងផងក្រែងចំផលិតផលខ្លាំងៗហើយសម្រាប់អ្នកដែលចង់ចូលតំណាងចែកចាយតាក់ទងទៅ page ក្រុមហ៊ុន Love Riya Official